បងប្អូនជនជាតិយើងជាគណៈប្រតិភូនៃចលនាខ្មែរដើម្បីប្រជាធិបតេយ្យយើងត្រូវតែមានសម្លេងស្មើគ្នាទាំងយុវជនទាំងស្ត្រីយើងមកដល់លោកប្រតិភូអេតម៉ាគីនៃរដ្ឋ Massachusetts ដែលយើងបាននិយាយខ្លះបាទទី1គឺយើងបាននិយាយអំពីយើងចង់ឲ្យគេជួយទៅរៀងច្បាប់ដែលរបស់កម្ពុជារបស់យើងដែលមានស្រាប់ហើយហើយគេយើងគេអាប់ដេតសម្រាប់យើងពង្រឹងច្បាប់ពង្រឹងច្បាប់ហើយនឹងយើងចង់ឲ្យគេអាប់ដេតមកយើងមកហើយប្រាប់អ្វីដែលប្រទេសកម្ពុជាដែលកំពុងតែកើតឡើងចាទី2ទៀតគឺយើងផ្ដោតទៅលើការគម្រាមកំហែងឆ្លងដែនហើយការគម្រាមឆ្លងដែននេះគឺគម្រាមកំហែងទៅដល់មិនមែនតែលើតែក្នុងសកម្មជនគណបក្សប្រជាជាតិទេគម្រាមកំហែងទៅដល់សង្គមស៊ីវិលដូចជាការចាប់របស់តកញ្ញាសេងធីរីឈឹមស៊ីធហើយនឹងថ្មីថ្មីនេះចាប់នៅប្រធានគណៈបករបស់មណបកប្រជាធិបតេយ្យទៀតអញ្ចឹងនៅក្នុងនោះគឺបានន័យថាការគម្រាមកំហែងគឺកើតឡើងកាន់តែខ្លាំងហើយតាក់ទងពីរឿងការគម្រាមកំហែងដែលរដ្ឋាភិបាលក៏ដូចជានៅក្នុងប្រទេសកម្ពុជានឹងកំពុងតែធ្វើស្រាក់ដៃគ្នាជាមួយនឹងប្រទេសចិនជាដែលមានប្រទេសចិនគឺជនជាតិចិនខុសច្បាប់ហ្នឹងម៉ាហ្វ្យាដែលកំពុងតែបំពានលើការគម្រាមកំហែងលើមនុស្សជាពិសេសមានការជួញដូរមនុស្សជាដើមជាហើយខាង Senate Office ក៏គេបាន show ថាគេនឹង support bill យើងនៅសុខតាមប្រទេសជាតិខ្មែរហើយចឹងហើយអ្នកបងប្អូនជនរួមជាតិនៅប្រទេសខ្មែរឬក៏នៅក្រៅប្រទេសมันអាចអស់សង្ឃឹមទេពីព្រោះយើងមានកម្លាំងជួយនៅខាង US ហើយនឹងខាងច្រើនមានខាង International Affairs ទៀតចឹងតរាបណាប្រជាជនខ្មែរនៅស្រុកខ្មែរគ្មានសន្តិភាពយើងនឹងធ្វើកិច្ចការនឹងទៅមុខទៀតតែយើងហើយយើងត្រូវធ្វើទៅតាមមូលដ្ឋាននៅរដ្ឋនីមួយៗជាពិសេសនៅ Massachusetts រដ្ឋនោះធំមកដូច California អញ្ចឹងរដ្ឋនោះធំមកអញ្ចឹងយើងមានគំនិតថាចលនាខ្មែរដើម្បីប្រជាធិបតេយ្យសូមអបអរបងចូលរួមនៅពេលដែលយើងនឹងបញ្ចេញនៅសំឡេងរបស់យើងនៅមូលដ្ឋានរបស់យើងនៅ level តែម្ដងនៅ long beach តែម្ដងនៅកន្លែងណាក៏ដោយបងប្អូនចូលរួមចេញមកជួបជាមួយនឹងប្រជាធិបតេយ្យបើមិនចេះទេបើបងប្អូនមិនចង់ទៅដោយខ្លួនឯងបងប្អូនពេលយើងនឹងជើញបងប្អូនទៅហើយយើងនឹងជួនបងប្អូនទៅដល់ប្រជាធិបតេយ្យរដ្ឋសភាតំណាងរបស់បងប្អូនចាំប្រទេសបងប្អូនមកចូលរួមជាដៃគូនៃចលនាខ្មែរដើម្បីប្រជាធិបតេយ្យបាទហើយពេលឃើញពួកយើងពេលឃើញបងបងតាណាធ្វើកម្មវិធីឬមួយក៏យើង live show លើ Facebook ប្រាប់ពីព័ត៌មានប្រទេសកម្ពុជាបងប្អូនទាំងអស់អាហ្នឹងវាគឺជាកម្លាំងមួយកម្លាំងទឹកចិត្តហើយដោយសុំនេះបានលើមិនអញ្ចឹងគឺយើងតារាណាដែលយើងមានសង្ឃឹមយើងនៅក្រៅប្រទេសយើងមានសម្លេងយើងមកជួបគេយើងមកប្រាប់គេហើយគេចាប់អារម្មណ៍មែនតើជាពិសេសគឺរឿងតែគម្រាមកំហែងមកពីប្រទេសចិននិងរឿងមកពីចិនដែរឬលាងលុយខ្វក់មានលោកប៉ាទីហើយលោកប៉ាហ្នឹងបងប្អូននឹងស្រាប់ហើយប្រជាពលរដ្ឋខ្មែរយើងរងគ្រោះមែនតើពួកអ្នកធំនៅវិការហេតុអ្នកធំនេះមិនបានយើងនិយាយចំឈ្មោះហ្មងគេក៏ដឹងដែរហើយយើងគ្រាន់តែនិយាយចែកទៀតបុគ្គលិកនិងអ្នកច្បាប់មកគេហ្នឹងគឺគេដឹងគេបានអានព័ត៌មានស្រាប់ហើយអញ្ចឹងគេចាប់អារម្មណ៍មែនតើអញ្ចឹងប្រទេសកម្ពុជាយើងអត់នៅម្នាក់ឯងគេដឹងរឿងអស់ហើយគេចង់ជួយយើងមែនតើគាត់ថាយើងជាប្រជាពលរដ្ឋកម្ពុជានៅក្រៅប្រទេសដែលយើងសិលីហ្នឹងយើងមកប្រាប់គេបន្ថែមទៀតមករំលឹកចាបងនិយាយតែក្រៅប្រទេសហើយយើងមិនគួរខ្លាចទេនៅប្រទេសដែលមានសេរីជាពិសេសនៅ Lowell តែម្ដងចាចាំជួបគ្នានៅ Lowell បាទអរគុណជម្រាបលា